ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកទស្សនានៃទស្សនវិជ្ជាចរាចរណ៍នៅចុងសប្តាហ៍ដោយយើងចាប់ផ្ដើមពីចំណុច NagaWorld ហើយយើងឆ្ពោះទៅSisowath រហូតដល់ផ្សាររាត្រីទីដែលយើងបញ្ចប់ខាងឆ្វេងដៃនេះគឺជា Naga ទី1គឺ Phnom Penh ហើយអគារពូលឿងនេះគឺជា NagaWorld ទី2ប៉ុណ្ណឹងហើយយើងជិះត្រង់ខាងឆ្វេងដៃនេះគឺជារង្វង់មូលសម្ដេចសង្ឃរាជជនណាយើងបត់ស្ដាំនេះគឺយើងបត់តាមវិធីព្រះសិសវត្តវិធីនេះគឺចាប់ពីចំណុចនៃរង្វង់មូលសម្ដេចសង្ឃរាជជនណារហូតដល់ស្ពានជ្រោយចង្វាទាំងដងហើយខាងស្ដាំដៃនេះគឺជាសន្តាគារខាងបូយ៉ាណាខាងឆ្វេងដៃនេះជាអគារខ្ពស់នេះគឺជាផ្សារហេនសលមាត់ទន្លេបងប្អូនអញ្ចឹងយើងជិះទៅត្រង់ទៀតគឺជាតំបន់មាត់ទន្លេតែម្ដងបាទមានតំបន់ការវាំងបាទហើយមាត់ទន្លេផ្សេងៗរហូតដល់ផ្សាររាត្រីអញ្ចឹងបងប្អូនអាចទស្សនានៅទិដ្ឋភាពទូទៅទាំងអស់